សូមនមស្ការចំពោះព្រះរតនត្រ័យដោយសេចក្តីជ្រះថ្លាសូមចរើនពរញាតិញោមទាំងអស់គ្នាឥឡូវសូមអ្នកមូទាំងអស់គ្នាណាឲ្យស្ងប់ចិត្តបានប្រមូលចិត្តប្រមូលអារម្មណ៍បងអ្នកមូតាសពិកវៈតោអរហតោសម្មាសណ្ណមោតាសភកវៈតោអរហតោសម្មាសម្ពុទ្ធាសណ្ណមោតាសភកវៈតោមាសម្ពុទ្ធាសាយ៉ាងយើងបានជួបជុំគ្នាព្រឹកមិញបានមាសការសមាទានសិលគេចង្ហាន់លើដល់ម៉ោងសម្រាប់ស្ដាប់ធម៌ទេសនាអីបានណាបាទអឺមកចង់សួរញាតិញោមនៅនេះធ្លាប់បានស្ដាប់ធម៌តាម Facebook តាម YouTube ទេកន្លងមកអឺស្ដាប់ពេលណាភិកច្រើនរំឡាយគ្រប់គេរំឡាយគ្រប់គេដាក់ពេលមុនគេងបើចឹងឃើញមកញាតិញោមជឿញមកចូលរួមច្រើនគ្នាអាសប្បាយចិត្តឮថាស្រុកនេះទូចផងទូចជាងស្រុកខ្មែរយើងឯណាញោមណាទូចជាង2ដងអ្ហាចិត្ត3ដងប្រជាជនប្រមាណណាញោមប្រជាជន8លានអញ្ចឹងពាក់កដាលយើងបើស្រុកទេសគេបានរៀបចំបានស្អាតបាទអឺហើយហ្នឹងហើយអឺយើងមកនៅជាមួយគេទៅក៏យើងរៀនសូត្រពីគេអញ្ចឹងណាញោមណាហ្នឹងហើយរបៀបរស់នៅហូបចុកអឺបរិស្ថានអីចឹងហ្នឹងហើយអឺអានឹងការសែបគប់ហ្នឹងវាដួលទៅតាមបរិស្ថានដែលយើងរស់នៅហ្នឹងអឺហ្នឹងហើយបាទបាទហ្នឹងហើយអឺស្មាននឹកឃើញរឿងញាតិញោមធ្លាប់ស្ដាប់រឿងសេកជិះញាតិញោមអឺកូនសេកហ្នឹងវានៅលើសំបុកប៉ុន្តែអកុសលអីភ្យុះភ្លៀងមកទៅវាប៉ើងហើយប៉ើងទៅសេកកូនសេកមួយវាហើរទៅចំក្រុមចោវានៅមួយចោហើយសេកមួយទៀតទៅនៅជាមួយតាបោះហើយអាសេកនៅជាមួយចោមួយថ្ងៃវាលឺអីញោមវាលឺថាកាប់ទៅចាក់ទៅសម្លាប់ទៅដល់វាចេះអីដែរញោមចេះតែកាត់ចាក់ហ្នឹងដល់ទៅកូនសេកដែលនៅជាមួយតាបោះនោះមិនយល់ញោមអូយណាអាញ៉ៃសំដីអីព្រោះហាជួយគេណាពេលគេមានទុកហោហូបអញ្ជើញហូបផ្លែឈើទៅអីចឹងណាញោមហ្នឹងហើយដល់ពេលតាបោះដល់ពេលព្រះរាជាមួយអង្គហ្នឹងដើរ
ពពាតព្រៃខ្ញុំស្គាល់ពាក្យពពាតព្រៃហ៎ដើរលេងហ្នឹងដើរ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 ទៅវិញដល់វិញដើរទៅជួបអាសេងនៅជាមួយចៅមុននៅលើដើមឈើនោះឃើញពរាជាមកពរាជាអត់ដឹងថាសេងណាញោមដើរពីក្រោមដល់អាសេងនោះមិនហ៎កាប់ទៅចាក់ទៅពរាជារត់ស្មានតែអីញោមស្មានទេបានតែពីណាមកប្រងសម្លាប់ព្រះអង្គរត់ក្លេកមើលអូអាសេងទេហ៎សេងឯងគួរអក្រក់ក្រៃម្លេះបានទៅដល់ផ្ទះរបស់តាបោះអីបានសេកនៅជាមួយតាបោះហ្នឹងឃើញអូលោកអ្នកដ៏ចម្រើនអញ្ជើញមកពីណាអញ្ជើញមកហត់ហើយពិសាទឹកពិសាផ្លែឈើអីចឹងណាហីហើយអ្នកឯងសេកជិះមិនគួរនិយាយព្រោះម៉េចមិនបានសេកនឹងនិយាយព្រោះអញ្ចឹងញោមមិនបានសេកនិយាយព្រោះនៅមួយតាបោះហ្នឹងហ្នឹងហើយអញ្ចឹងបានយើងនៅតណាភៀកច្រើនយើងមិនទេយើងដូរតាមគេអញ្ចឹងមែនទេញោមណាហ្នឹងប៉ិនមិនទាំងអស់ទេញោមណាវាមានអ្នកខ្លះនៅធៀតដើមទាំងស្រុងអញ្ចឹងអពោបកែប៉ិនទុកជាយ៉ាងណាក៏យើងបានរៀនសូត្រពីគេបានច្រើនអញ្ចឹងបាននៅក្នុងធัวហេតុដែលនាំឲ្យមានសេរីសួស្តីក្នុងជីវិតដំបូងគេបំផុតដែលទេវតាជជែកគ្នាអស់ពី10ឆ្នាំឆ្លោះគ្នាតាំងពីមនុស្សជជែកឌីបេតគ្នាតាំងពីមនុស្សរហូតដល់ទេវតាថាស្អីគេដែលជាហេតុនាំឲ្យមានសេរីសួស្តីស្អីគេដែលជាសេរីសួស្តីអ្នកខ្លះថាឮសំឡេងព្រោះអ្នកខ្លះមើលឃើញរូបល្អអញ្ចឹងណាអ្នកខ្លះទៅថាដូចថាបើមានបានទ្រពធនទៅមានកិត្តិយសគេឈ្មោះទៅអានឹងមានសេរីសួស្តីហ៎ប៉ិនមានប្រកាសទេញាតិញោមមើលទៅមានលុយទៅមានសេចក្តីសុខមែនតែនហ៎បើអត់លុយក៏អត់សុខដែរមែនទេញោមណាដល់ថ្ងៃមែនបានន័យថាមានលុយហើយអត់តន់បានសុខទេប៉ិនបើអត់លុយបានសុខទេណាមែនអត់មានប្រងដល់ថ្ងៃចឹងបានទេវតាក៏ជជែកគ្នាដែរថាស្អីគេនាំឲ្យមានសេរីសួស្តីបានចុះមកសួរព្រះអង្គជជែកគ្នាពី10ឆ្នាំព្រះអង្គសំដែងមូលហេតុទី1ដែលនាំឲ្យមានសេរីសួស្តីគឺជៀសវាងពីមនុស្សអាក្រក់មកសែបគប់ជាមួយនោះល្អបណ្ឌិតសប្បុរសអ្នកណែនាំយើងឲ្យដើរក្នុងផ្លូវត្រូវបើកើតមកម៉ែឪល្អយើងក៏ភាកច្រើនក៏មិនទៅល្អដែរបើនៅក្នុងតំបន់នឹងល្អយើងក៏ហើយបើយើងនៅជាមួយអ្នកណាជួយចិត្តនិយាយដើមគេយើងមិនទៅដែរហើយដែរអញ្ចឹងយើងបានសែបគប់ជាមួយនឹងធោអាធោអាហ្នឹងព្រះសម្មាសម្ពុទ្ធហ្នឹងជាឧត្តមសប្បុរសហើយជាសប្បុរសដ៏ប្រសើរខ្ពង់ខ្ពស់ដែលយើងទាំងអស់គ្នាសិតតែអ្នកមានទុកណាមែនមានអ្នកណាអត់ទុកទេមើលសុំមើលមុខអ្នកអត់ទុកទេមើលមិនញោមលើកដៃស្មានអត់ទុកមែន
ដែរបាទទុកទុកវាមានទុកផ្លូវកាយវាមានទុកអីគេមួយទៀតញោមទុកផ្លូវចិត្តទុកផ្លូវកាយយើងជៀសផុតទេដឹងហើយយើអ្នកណាអ្នកណាអត់ចេះឈឺទេញោមមានអ្នកណាអត់ចេះឈឺទេសត្វអ្នកឈឺបើគាត់ដឹងហើយឈឺតិចតួចប៉ុន្តែបើអ្នកណាធ្វើបន់ច្រើនអត់ដូចថាមិនសូវព្យាបាលអ្នកជំងឺព្យាបាលប្រសងអ្នកណាចូលពេទ្យអត់មានលុយអីចឹងណាយើងជួយអសំបន់អីគេហ្នឹងសំបន់អីនោះញោមអសំបន់អត់ឈឺដឹងហើយដែរដោយពេទ្យមួយនោះឃើញព្រះសម្មាសម្ពុទ្ធជាមួយនឹងភិក្ខុសង្ឃកើតជំងឺផ្ដាសាយស្រុកនេះផ្ដាសាយខែណាញោមអត់ទៀងអាស្អីគេអាឡិកអាឡឺជីកនឹងលំអងផ្កាហ្នឹងខែហ្នឹងឯណាអ្នកអាត្មាទៅឡើងលើភ្នំនោះត្រជាក់ពេកឡើងចង់ងល់ងល់ហ្នឹងឯងនៅស្រុកនេះគេពុលលំអងផ្កានៅស្រុកយើងដើរហិតលំអងផ្ការោហើផ្កាហិតអញ្ចឹងបានមកអឺលោកគ្រូពេទ្យហ្នឹងឃើញប្រសងកើតជំងឺផ្ដាសាយជាមួយភិក្ខុសង្ឃគាត់នឹកឃើញឯងអញមិនបានធ្វើបន់អីទេប៉ិនអញចេះវិជាពេទ្យអញ្ចឹងធ្វើបន់នឹងអីញោមធ្វើបន់នឹងអីព្យាបាលទៅដល់ថ្វាយអង្គមព្រះអង្គកណាឃើញប្រសងអាពាតច្រើនណាកណាពេទ្យកណាសុំធនីព្យាបាលប្រសងញោមមើលហើយប្រាថ្នាសុំឲ្យជាតិណាណាកុំឲ្យអីញោមកុំឲ្យមានជំងឺដល់ជាតិចុងក្រោយអ្នកកើតមកនៅជាឧបាសកអញ្ចឹង80ឆ្នាំជំងឺមានតាម2 3មុខឯងយ៉ាងឈឺអីខ្លះដល់ខ្ញុំអត់ឯងឈឺថ្មីក៏អត់ឈឺដែរឈឺដោះទឹកសាត់តូចស្គាល់ដោះទឹកសាត់តូចអត់ឯញោមយោមស្គាល់ឈឺដោះទឹកសាត់តូចញោមញោមស្អីគេញោមញោមស្អីគេឈឺដល់ទឹកសាត់តូចញោមញោមប្រុសឈឺដល់ទឹកសាត់តូចអីគេនោមហើយនៅមួយទៀតឈឺដល់ទឹកសាត់ធំស្គាល់ទេបាត់ជើងធំហើយនឹងឈឺមួយទៀតហេវឈឺតែ2 3មុខហ្នឹងនៅឃ្លាននៅប្រសក80ឆ្នាំបួសធ្វើលោក80វស្សាទៀតសរុបទៅប្រមាណនេះញោម160វស្សាអត់ដែរឈឺអីទេហើយនៅលោកនេះមិនដែលទាំងបានសឹងអីស្រួលបួលផងអាហ្នឹងដោយសារអានិសង្ឃអីញោមអានិសង្ឃអីបន់អីគេព្យាបាលនឹងឯងអញ្ចឹងញាតញោមនេះសិតចាត់ទុកថាមានបន់ខ្ពស់ហើយញាតញោមមកនេះបើទោះជាឈឺក៏អីក៏មានពេទ្យគេមើលដែរចឹងប៉ុន្តែទោះជាឈឺទោះជាមិនក៏ដាច់នៅតែឈឺហ្នឹងណាញោមណាយ៉ាងណាណាងាបាទចឹងញោមអ្នកដែលធ្លាប់វាយទាត់ធាក់ធ្វើបាបគេកើតមកឈឺច្រើន
គេទាំងអស់គ្នាគេមិនអីមកពូចឯងនឹងតទេបតដាបចង់ងប់ចង់រស់ហើយដឹងហើយហើយបើអ្នកនឹងធ្លាប់សម្លាប់ជីវិតសត្វទៀតទៅអាយុខ្លីហ្មងអឺអារ៉ាធ្វើអំដឹកឯងដល់សណាញ់បាត់ដែរដេញដេញអឺឲ្យបើអ្នកណាបានឧស្សាហ៍បានធ្វើទៀនអញ្ចឹងទៅគោកើតមកគោមានដូចថាធូរមិនសូវពិបាករស់ស៊ីពេកចេះមិនសូវហត់ពេកអឺកាក់កបមុខលបចេះតារកទៅចេះតត្រូវបើអ្នកណាកំណាញ់ស្វិតមិនសូវបានចាំម៉ែចាំឪទៅគោតដាបតដួសកើតក្នុងពោះម៉ែតែមួយហ្នឹងគោតាំងជាងគេដែរធ្លាប់ធ្លាប់ជួបចឹងហ្នឹងញោមធ្លាប់ជួបហ៎ហ្នឹងហើយចឹងបើអ្នកណាដែលចិត្តតលាយចិត្តល្អចេះជួយសង្គ្រោះអាត្មាទៅចេះរឿងមួយពីញោមនៅអានៅនៅអាលម៉ង់ញោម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 បងបងតោហ៎ឈ្មោះគាត់ហ៎ឈ្មោះអីសូសូតារាសូតារាតារាផ្កាយសូព្រោះថាព្រះអាទិត្យព្រះអាទិត្យផ្កាយហើយផ្កាយព្រះអាទិត្យអឺថាថាភ័យញាតញោមចេះហេះក៏មិនដឹងអាត្មានិទានចោះណាស់ញោមណាថាតាហានអាលម៉ង់ហ្នឹងទៅច្បាំងជាមួយបរាំងដល់ច្បាំងទៅវាបាក់ទួបបាក់ទួបគាត់ត្រូវលម្បួត្រូវលម្បួមានអឺតាហានរបស់បរាំងប៉ុន្តែតាហានហ្នឹងតើទូខុសត្រូវផ្នែកខាងពេទ្យតាហានពេទ្យពេទ្យតាហានចាញ់ញោមហ្នឹងហើយពេទ្យតាហានហើយតាហានពេទ្យពេទ្យតាហានដូចគ្នាទេដែរហើយសាប់គាត់ហ្នឹងពេទ្យតាហានហ្នឹងឃើញតែពេទ្យតាហានបរាំងណាឃើញពេទ្យតាហានអាលម៉ង់ហ្នឹងត្រូវលបួក្នុងក្នុងនាមជាពេទ្យអត់អត់គិតទេអត់គិតថាអ្នកណាខាងណាឯងមិនអញ្ចឹងមែនទេញាតិញោមអត់មិនសត្រូវមិនសត្រូវឲ្យតែមានលបួទួនាទីពេទ្យធ្វើអីគេព្យាបាលហើយមុននឹងពេទ្យតាហានអាលម៉ង់នឹងស្លប់ចាប់បានបតោងករបស់ពេទ្យតាហានអាបរាំងហ៎ហើយពេទ្យតាហានបរាំងនោះអត់ដឹងថាគេណាគេតោងអីទេអត់ទេព្រោះព្រោះព្រះនោះក៏គេយកទៅព្យាបាលជាទៅជាប់គុកជាប់ច្បាប់អីរឿងព្យាបាលឲ្យជាព្យាបាលឲ្យជាសិនរឿងជាប់គុកជាប់គុកក្រោយដឹងហើយដល់ពេលហើយតាហានអាលម៉ង់នឹងឈប់ធ្វើតាហានទៅមកទៅគាត់រស់ស៊ីបានធ្វើជាអ្នកមានដែរណាមីលីនែដែរណាហើយដល់ពេលគាត់មុននឹងស្លាប់នឹងគាត់បែងចែកទ្រព្យសម្បត្តិគាត់អឺបែងចែកទៅអានេះបានប៉ុន្មានអានេះបានប៉ុន្មានអានេះបានប៉ុន្មានគាត់ប្រាប់មេធាវីគាត់ឲ្យទៅសេបណ្ដាំមរតកអាលម៉ង់គេថាម៉េចបណ្ដាំមរតកមរតកអែបអាចេះបានម៉ាត់ដែរទៅសេថាយកលុយសូមឲ្យមេធាវីនឹងយកលុយចំនួនញាតិញោមដឹងម៉ានទេ3លាន3លានស្អីគេទេកាលនោះញាតិញោមមិនដឹង3លានម៉ាក់ហ្នឹងហើយយកឲ្យតាហានបរាំងហ្នឹងពីព្រោះគាត់កាន់ក្តាប់មកអាបតោងហ្នឹងបានណាមានឈ្មោះមានអត្តលេខមានអីមានអីពេលគាត់ស្លាប់ទៅបានមេធាវីនឹងទៅរកតាហានហ្នឹងប្រាប់ថានេះមានជនជាតិអាលម៉ង់មួយផ្ញើលុយទុកឲ្យមុននឹងស្លាប់ទេខ្ញុំគ្មានបងប្អូននេះណានៅអាលម៉ង់នោះ
តើអត់ទេនេះនេះនេះគេធ្លាប់អ្នកឯងធ្លាប់បានជួយគេជួយ50ឆ្នាំជាងហ្នឹងណាញាតិញោមមើលញាតិនឹងដឹងរឿងហ្នឹងដែរអូចាញ់អាថ្មចង់រាប់មើលរឿងហ្នឹងហើយញាតិញោមធ្លាប់ដឹងញាតិញោមខ្លះបែចង់ចង់រឿងហ្នឹងរឿងហ្នឹងរឿងហ្នឹងគួរឲ្យពិចារណាមួយពិចារណាផងណាញោមអំពើល្អហ្នឹងហើយពេទ្យតាហ៊ានហ្នឹងជួយសង្គ្រោះជីវិតហើយជួយសង្គ្រោះដោយចិត្តអនុគ្រោះអ្នកហ្នឹងជាអ្នកដូចថាជាអ្នកមានគុណមិនចឹងឲ្យញាតិញោមណាប៉ុន្តែអ្នកទទួលគុណគេត្រូវហ្មងញាតិញោមត្រូវហ្មងត្រូវអីត្រូវអីត្រូវត្រូវត្រូវអីនេះទាហានទាហានអាឡម៉ង់នេះអ្នកទទួលសេចក្តីល្អពីទាហានបារាំងណាញាតិញោមមែនទេត្រូវត្រូវអីគេត្រូវត្រូវសងតបគុណគេត្បិតថាជាសត្រូវស៊ីសាច់ហត់ឈាមមែនមែនទេញាតិញោមណោះនឹងហ្នឹងហើយអញ្ចឹងមានអ្នកធ្វើគុណមានអ្នកតបគុណអានឹងបានជាគុណធម៌របស់មនុស្សហើយបុណ្យហ្នឹងមិនចាំបាច់ទៅជាតិក្រោយទេចប់រឿងប៉ុណ្ណេះឯងអេវ៉ាំងអនុមោទនាហ្នឹងហើយអឺសមាធិអេសមាធិយ៉ាងអូអញ្ញាតញោមញាតញោមណាខ្លះធ្លាប់ធ្វើសមាធិពីមុនមកញោមអូហើយមានពេលដកដង្ហើមអត់មានបើមានពេលដកដង្ហើមមានពេលធ្វើសមាធិកើតដែរអឺបើសមាធិប្រែថាតម្កល់ចិត្តឲ្យនឹងហើយអ្នកដែលកើតជំងឺ stress ច្រើនហ្នឹងដោយសារចិត្តវាអត់នឹងលវើលវាយអឺបដោយយូរយូរទៅដូចយើងបដោយកូនឲ្យដើរលេងអញ្ចឹងណាដើរលេងយូរយូរទៅយើងខាត់វាកុំឲ្យដើរបានណាអត់ទេវាមិនវាមិនបានខាត់វាបានវាធ្លាប់យ៉ាងណាចិត្តរបស់យើងចូលចិត្តដើរទៅឲ្យបាត់ភ្នែកក៏ទៅដែរនេះកូននេះចៅនេះម៉ែនេះចដូន1ចដូន2ចដូន3វិលនៅហ្នឹងការងារតែអានោះខ្ជិលលួយមិនសោះអានោះឌឺអញអានោះវាផុសផុសនឹងចង់ឌឺនោះហើយតាំងហើយវិលវល់ដាក់ចិត្តរបស់យើងហ្នឹងដើរលេងផ្ទះគេរហូតចឹងហើយវាអត់មកនៅណាវាអនុទេខ្លួនឯងទេអញ្ចឹងឯងបានវាកើតទុកហ្នឹងអញ្ចឹងសមាធិហ្នឹងហៅចិត្តមកអូកុំដើរលេងច្រើនពេកអូឧទាហរណ៍ថាបើយើងអាណាបានសតិទាំងហើមចេញទាំងហើមចូលទាំងហើមចេញទាំងហើមចូលស្មារតីហ្នឹងនៅនឹងតែទាំងហើមហ្នឹងឯងញោមសាក់តិចទេណាសាសាទីអង្គុយត្រង់អឺសុំងើបឈើតិចសិនខៃលោកមួយគេងើបឈើតិចសិនជំរាបសួរអ្នកជុំវិញខ្លួនមើលជំរាបសួរ
មាប់សួរជំរាបសួរជំរាបសួរណាងអាគេគេងក៏បានសមាធិក្នុងអិរិយាបថណាក៏បានដែរបើដំបូងគេយើងរៀនអង្គុយតិចសិនណាណាងអាដកដង្ហើម3ដងឲ្យវែងមើលអរិយឥឡូវមិនទាន់បាត់អីក៏បានដែរនៅបើកសិនណាអមម្ដងទៀត1 2 3ម្ដងទៀតហើយយើងអង្គុយចុះទាំងអស់គ្នាអឺយើងតាំងកាយឲ្យត្រង់បើតាមធម្មតាគេត្រូវយើងពេនភ្នែនឬក៏អង្គុយក្នុងអិរិយាបថណាមួយក៏បានដែរបើពេនភ្នែនវានឹងជាងដាក់ជើងស្ដាំលើជើងឆ្វេងដៃស្ដាំលើដៃឆ្វេងកយើងក៏ឲ្យរៀងត្រង់ប៉ុកុំផាំងពេកដែរអមដល់ពេលសមាធិកុំប្រឹងពេកចាតែប្រឹងពេកយើងរវល់តែប្រឹងទៅវាភ្លេចសមាធិអឺយើងស្រួលសាច់ដុំដៃរីឡាក់ណាអពុវអ្នកដែលកើតជំងឺ stress ហ្នឹងតឹងកកហួយកកធ្លាប់ចឹងហ៎ធ្លាប់មានហ៎ហ្នឹងហើយហួយអាហួយអាទៅសាច់ដុំហ្នឹងឡើងសាច់ទសៃហ្នឹងតឹងតងាងហ្មងរឹងអញ្ចឹងអឺយើង relax កុំផឹងឥឡូវយើងផ្ចង់ស្មារតីនៅនឹងដង្ហើមរបស់យើងវាប៉ះលើរឹមបបោមាត់ហ្នឹងនៅក្រោមនៅច្រមុះទាំងសងខាងហ្នឹងពេលខ្យល់ចេញទៅវារៀងក្តៅតិចខ្យល់ចូលទៅរៀងត្រជាក់បន្តិចចឹងណាអញ្ចឹងស្មារតីនៅតែហ្នឹងឯងហើយបើពេលកំពុងតែធ្វើសមាធិហ្នឹងចិត្តហ្នឹងវារត់អូត្រីអាំងអញអូស្រាក់អញអាណាយោហើយបើវារត់ទៅអញ្ចឹងដឹងថាអូចិត្តអញរត់ដែរអើតាជប់មកនេះសិនមកនេះបាន2 3ដង្ហើមទៅទៀតហើយវាទៅក៏មួម៉ៅមួយវាស្អាតបានអញ្ចឹងហើយគាត់តាមដានទាញវាមកវិញដង្ហើមចេញបងប្អូនញាតិញោមស្លាប់មើលគូស្លាប់មើលគូមើលគូដឹកឲ្យវាស៊ីស្មៅតាមភ្លឺស្រែប៉ិនវាចូលចិត្តឆក់អីគេឆក់សតូងឆក់ស្រូវគេតែកាលណាឆក់យើងទាញយ៉ាងណាចិត្តរបស់យើងដាក់វាឲ្យនៅនឹងចោលចេញចោលចូលចោលចេញចោលចុះវាឆក់អូកូនអញទៅណាហើយអីចឹងទៅណាអញ្ចឹងទាញវាមកវិញហើយចាំក្នុងរយៈពេលហ្នឹងតាមដានទាំងហើមសិនតែបានទេចឹងសាប់ដើមឥឡូវដាក់ដៃស្ដាំលើដៃឆ្វេងឬក៏ដាក់នៅលើភ្លៅក៏បានដែរដាក់ចេះហ្នឹងហើយដាក់ចុះក្រោមមិនចុះក្រោមឬក៏ដាក់នៅលើភ្លៅយើងទាំងសងខាងក៏បានហ្នឹងហើយចេះអឺគួយធំខ្លួនសម្រួលកតិចហ្នឹងហើយអឺយើងបិទភ្នែកទាំងអស់គ្នាហើយយើងបិទភ្នែកតិចម្ដងបិទភ្នែកហើយប្រាប់ចិត្តសុំច្បាប់ថារយៈពេលខ្លីហ្នឹងមានរឿងអីកុំអាគិតសិនទុកម្ដុំសិនខ្ញុំយកចិត្តហ្នឹងមកដាក់នឹងដង្ហើមចេញ
នឹងដង្ហើមចូលដង្ហើមចេញដង្ហើមចូលហើយមុននឹងយើងចាប់ដើមយើងដកដង្ហើមបាន3ដងវែងវែងសិនណាដកដង្ហើមចូលវែងដងទៀតដងទៀតយើងដង្ហើមយើងជាដង្ហើមធម្មជាតិវិញយើងលែងប្រឹងហើយយើងយកស្មារតីមកនៅនឹងខ្យល់ដង្ហើមចេញដង្ហើមចូលដង្ហើមចេញដង្ហើមចូលមកដីដឹងថាដង្ហើមចេញដង្ហើមចូលឲ្យវានៅនឹងដង្ហើមរបស់យើងដង្ហើមចេញដង្ហើមចូលដង្ហើមចេញដង្ហើមចូលThank you.
្មារតីមូលតែមួយនៅនឹងទាំងហើមចេញទាំងហើមចូលហើមចេញយើងដឹងថាយើងដកទាំងហើមចេញទាំងហើមចូលវិញដឹងថាដកទាំងហើមចូលវិញទាំងហើមជាទាំងហើមធម្មជាតិយើងគ្រាន់តែតាមដានដំណើររបស់វាចេញហើយនឹងចូលបានចំណាយពេលរយៈពេលខ្លីតាមដានទាំងហើមចេញទាំងហើមចូលយើងយកស្មារតីរបស់យើងមកទុកនឹងរង្វង់កែវភ្នែកយកស្មារតីមកទុកនឹងរង្វង់កែវភ្នែកទាំងសងខាងហើយយើងបើកភ្នែកបន្តិចម្ដងបន្តិចម្ដងបើកភ្នែកបន្តិចម្ដងបន្តិចម្ដងយើងសាកលើកដៃប្រណម្យទាំងអស់គ្នាសាក់ញីដៃមើលញីតិមើលឲ្យក្តៅហើយយើងដាក់នៅមុខស្រុកខាងដកដង្ហើមចូលវិញដងទៀតដងទៀតដាក់កុំឲ្យងុយគេងឲ្យស្វាមិនចាំរួចស្វាអត់មិនអីទេប៉ិនតែទម្លាប់ដៃស្ដាំលើដៃឆ្វេងស្អុះហ่ะនឹងហ่ะបើកចោះបើកចោះអាត្មាវាស្អុះដែរចេះអានមោទនីអឺមិញមិញចិត្តវានៅនឹងដង្ហើមបានច្រើនទេញោមវាមានរត់ទៅក្រៅហ៎រត់ហើយហៅវាមកវិញហ៎ហើយវាទៅទៀតទេអឺដល់ពេលរៀងស្ងាត់ទៅសំលេងអីបន្តិចក៏មកប៉ះយើងបានដែរពេលយើងអ៊ូអរយើងអត់ឮសំឡេងក្មេងខាងក្រៅឯមែនទេញោមមែនណាប៉ិនដល់ពេលយើងគ្រាន់តែស្ងាត់មិនឮឯឮមកមកចឹកតែចិត្តយើងរៀងស្ងប់សំឡេងតិចមកក៏វាមកដល់យើងដែរឮកោលាត់ប៉ិនដល់បើសិនជាអ្នកដែលមានចិត្តស្ងប់មែនតែនទៅគេអត់ខ្វល់អារឿងខាងក្រៅហ្នឹងគេទុកជា background ណាណា background sound ណាអញ្ចឹងគេនៅតាទាំងហើមទាំងហើមចេញទាំងហើមចូលយូរយូរទៅអ្នកនឹងហាក់ដូចថាអាចបង្កប់បញ្ជាចិត្តបានពេលណាយើងចង់ឲ្យវាមកនៅនេះវាមកនៅហ្នឹង
ហើយបើយើងអត់ទម្លាប់ណែនាំចិត្តនឹងទេពេលចង់ដេកអញដេកធ្វើអីអញមែនទេញោមមែនទេហើយតាំងដាក់ដាក់អីញោមលាបលាបអីលាបថ្នាំដើម្បីឲ្យដេកលក់ប៉ុន្តែលាបយូរយូរទៅគ្រោះថ្នាក់ទៀតណាញោមម៉ាហ្នឹងហើយអាត្មាអាណិតញាតញោមខ្លះទៅគាត់លាបយូរយូរទៅអត់លាបគឺអត់អត់លក់ដល់យូរយូរឬឡើងមែនទេញោមណាឡើងខ្ញុំថាជួបញោមមួយនៅអូស្ត្រាលីគាត់គេងអត់លក់យូរយូរទៅគាត់ថាគាត់លះឡាវាហេហាក់ចង់តែងាប់បដ ாய் ហៅកូនហៅប្រពន្ធមកផ្ដាំហ្នឹងតើប៉ិនបានគាត់ស្ដាប់ធัวគាត់បកក្រោយគាត់មានដូចថាគាត់មានគំនិតមួយអធ្វើអីធ្វើឲ្យល្អអស់ពីចិត្តណាបើភាសាអង់គ្លេសហៅ perfectionism ធ្វើឲ្យ perfect គេញាតិញោមមកហើយបើថាធ្វើអីនោះធ្វើឲ្យហើយបើមិនហើយនោះវាដូចជាមិនស្រួលក្នុងខ្លួនសោះមានអញ្ចឹងឯងញោមមានអញ្ចឹងហើយដល់អញ្ចឹងវាទម្លាប់ញោមវាទម្លាប់ដល់ពេលទម្លាប់អាមិនស្រួលក្នុងខ្លួនយូរយូរយូរទៅកើតរឿងនឹងបដ ாய் អញ្ចឹងគាត់ថាគាត់ចាប់ផ្ដើមគាត់ថយគាត់ថាណាគាត់ចាប់គាត់ស្ដាប់ធម៌គាត់ថាអឺធម្មតាទេរឿងវាមិនចេះតែបានល្អទាំងរហូតទេមែនទេញោមណាហ្នឹងហើយវាមិនចេះតែបានល្អទេហើយគេក៏វាមិនមែនចេះតែធ្វើត្រូវតាមយើងចង់រហូតដែរមែនទេញោមណាអីចឹងអីត្រូវហើយត្រូវហើយហ្នឹងហើយអត់ចង់ perfect ទេប៉ិនចង់អត់ចង់អីគេទេប៉ិនឆ្នាំធ្វើអត់ទេអាហ្នឹងវារឿងវាអាចល្អវាអាចមិនល្អណែវាខុសអាត្មានេះវិញទេអឺគាត់តែចង់ចេះអឺតកណៃយើងចង់ឲ្យស្អីស្អីបានដូចយើងចង់រហូតអូអានឹងគ្រោះថ្នាក់ហើយចង់ឲ្យគេធ្វើតាមអញរហូតហើយគេណាអង្គុយតែធ្វើតាមអញមែនទេញោមណោះរឿងហ្នឹងវាត្រូវតែអញ្ចឹងហើយវាត្រូវតែអញ្ចឹងតាមយើងហ៎អត់ទេអត់ទេរឿងវាតាមអាវាឲ្យញោមម្នាក់នោះគាត់ដាក់ពាក្យមកទៅឯណាទេទៅអាមេរិកម្ដងឯងគាត់ឲ្យមុននឹងដាក់ពាក្យហ្នឹងគាត់មកសួរអាត្មាសិនញោមអើគាត់សួរថាព្រះអង្គកណាទៅដាក់ពាក្យហ្មងហ្នឹងជាប់វិធ្លាក់អាត្មាថាញោមឯងទៅដឹងឲ្យជាប់ធ្លាក់មកសួរអាត្មាមិនដឹងទូទៅឲ្យតាពេលគាត់ណែយើងអឺយើងគិតថាយើងនឹងបានផលល្អអញ្ចឹងណាយើងសង្ឃឹមអញ្ចឹងហ្នឹងមែនទេទាំងអស់គ្នាណាប៉ិនបើទោះជាបានល្អក៏យើងព្រមទទួលបើមិនបានល្អក៏ត្រូវតែព្រមទទួលថាហ្នឹងហើយជីវិតហ្នឹងវាអញ្ចឹងវាអញ្ចឹងវាអត់អីចេះតែបានតាមចិត្តយើងប្រាថ្នារហូតដល់ញោមប្រុសហ្នឹងគាត់យល់ណាគាត់យល់ណាគាត់ទម្លាក់ប៉ុណ្ណឹងមកហើយញាតិញោមដែលដេកអត់លក់គាត់ដេកអត់លក់ប្រហែលជា10ឆ្នាំហ៎10ឆ្នាំជាងមិនដឹងថាផ្លេចទៅហើយកើតជំងឺហើយដូចថាទៅពេទ្យណាក៏ទៅអស់ហើយហើយវាមិនធូរ
ដល់អញ្ចឹងគាត់ចាប់ផ្ដើមយល់គាត់ចាប់ផ្ដើមរៀងទម្លាក់បន្តិចអាសេចក្តីប្រាថ្នាហួសហេតុហ្នឹងណាគាត់លេងគិតថាកូនអញថាម៉េចត្រូវតែបានអញ្ចឹងពីដើមគាត់គិតអញ្ចឹងបុគ្គលិកអញថាម៉េចត្រូវតែបានអញ្ចឹងដល់ទៅវាមិនបានវាតាំងពេលណាវាតាំងខ្លួនឯងដល់គាត់មិនសមយូរទៅកើតរឿងនឹងបណ្ដោយដល់គាត់ទម្លាក់មកវិញគាត់ធូរវិញទៅម្លែងវិញអញ្ចឹងអាហ្នឹងដែលមូលហេតុនៃសេចក្តីទុកដែលប្រពុតរកឃើញអង្គុយធ្វើសមាធិ6ឆ្នាំថាស្អីគេនាំឲ្យហេតុនាំឲ្យកើតទុកណាមនុស្សយើងទុកច្រើនណាស់មែនទេញាតិញោមណាអាទុកផ្លូវកាយមួយបែបអាទុកផ្លូវចិត្តនោះស្រុកណាក៏កើតដែរមែនទេញោមណាណែស្រុកអូត្រីស្រុកអាលម៉ង់នេះឃើញគេល្អល្អល្អប៉ុន្តែកើតទុកអត់មួម៉ៅតើអាយជីកផ្លែជីកាត់មកអត់មានមកថ្ងៃលើវិញញោមនៅអាលម៉ង់តាអាក្រុមយេមញ៉ាវពូវាអត់បានទេមែនទេញោមណាធ្វើអីចឹងអត់បានទេអានឹងច្បាប់ទម្លាប់គេអានឹងតាមពិតទៅគេល្អរបស់គេហើយប៉ុន្តែតើតើយើងព្រះអង្គរកឃើញមូលហេតុមួយក្នុងភាសាធម៌លោកហៅតណ្ហាភាសាយើងស្ដាប់ទៅដូចរៀងឯណាយណៃប៉ុន្តែស្អីដែលយើងជាប់ជំពាក់ឧទាហរណ៍ថាបើយើងស្រឡាញ់ទូរស័ព្ទដល់ទូរស័ព្ទបាត់ទៅវាមិនហ្នឹងកើតទុកឯខ្សែកធំធំនោះដល់ពេលស្រាប់ទៅហើយបាត់ទៅមិនអត់ទេចង់ឲ្យអាត្មាទៅទេលេដល់ហើយចុះក៏ចង់និយាយថាស្អីក៏ដោយឲ្យតែយើងមានសេចក្តីជាប់ជំពាក់ការជាប់ជំពាក់ខ្លាំងបើជាប់ជំពាក់កាន់តែខ្លាំងដល់ពេលព្រាត់មិនទេទុកកាន់តែខ្លាំងឧទាហរណ៍ថាអាត្មាធ្លាប់ជួបញោមដែលស្វាមីដូចថាល្អចឹងណាហើយទៅជួបគ្រោះថ្នាក់អូប្រពន្ធកើតទុកណាស់កើតទុកទៅស្ដៅសោកស្ដាយទៅរកលោកនៅវត្តឲ្យជួយចេះតែជួយចឹងទៅអាសេចក្តីទុកហ្នឹងកើតមកពីអីញោមកើតពីអីសេចក្តីស្រស្រឡាញ់នឹងឯងចឹងតល់ព្រះអង្គឲ្យយើងចេះពិចារណាថាណែរបស់នឹងសន្មតថាជារបស់យើងណាកូនរបស់យើងទូរស័ព្ទរបស់យើងផ្ទះរបស់យើងប្រពន្ធរបស់យើងប្តីរបស់យើងប៉ុន្តែវានៅយើងរហូតចឹងហ៎ខ្លួនយើងនេះវានៅយើងចឹងរហូតទៀតទេចឹងព្រះអង្គឲ្យរៀនដូចថារៀនបើខ្មែរយើងហៅរៀនបែកគ្នាឲ្យហើយធ្លាប់ឮពាក្យចឹងហ៎ញាតិយល់ធ្លាប់ឮហ៎តែបើមិនបែករស់ក៏បែកស្លាប់ប៉ុន្តែនៃនឹងរៀងនិយាយលេងតិចចឹងប៉ុន្តែនិយាយឲ្យជ្រៅក្នុងធម៌ថាតាតកណាយើងមានការជាប់ជំពាក់ហួងហែងខ្លាំងពេលព្រាត់ទុកក៏ខ្លាំងដែរជាសច្ចធម៌អញ្ចឹងណាញាតិញោមណាប៉ុន្តែចឹងបែកយីថាតើទៅផ្ទះវិញថ្ងៃហ្នឹងកាត់ការលេងប្តីលេងប្រពន្ធលេងកូនថាមែនទេថានៅតែប្តីប្រពន្ធកូនប៉ុន្តែរាប់អានស្រឡាញ់គ្នាដោយអីម្ដងហើយញាតិញោមមេត្តាអើយធ្វើម៉េចណាឲ្យបានរៀនសូត្រខ្ពងខ្ពស់អើយធ្វើម៉េចឲ្យបានសុខណាស់ចឹងណាញាតិញោមណាឲ្យ
វាលែងទៅជាការស្រឡាញ់ហួងហែងដោយតណ្ហាវាទៅជាការស្រឡាញ់ដោយមេត្តានៅតែចង់ឲ្យគេបានសុខនៅតែជាគោនៅតែជាគ្រួសារនឹងឯងប៉ុន្តែឲ្យពិចារណាមានមេត្តាឲ្យមានបញ្ញាថានឹងឯងនៅសន្និមត់ថាជាប្តីជាប្រពន្ធជាកូនណាប៉ុន្តែមិននៅចឹងយូរទេណាយល់ទេចឹងខ្ញុំយល់ទេណាហ្នឹងហើយអនុមោទនីហ្នឹងហើយហ្នឹងហើយប្រៀបក្នុងការបាយទេនឹងការជួបអាហើយអញ្ចឹងតែមិនយល់ទេគាត់ទៅថាចូលហើយគាត់ទៅថាបាយទេអើតែកុំយើធោះអាត្មាទៅព្រើក្នុងភើខុសហាមឲ្យហើយដែរអឺបើចេះបើនៅក្នុងនៃអឺជាកតបកិច្ចភរិយាស្វាមីអានឹងលោកត្រូវឲ្យមានភាពស្មោះត្រង់គ្នាទៅវិញទៅមកមិនឲ្យក្បត់ចិត្តអីអីចឹងណាហ្នឹងហើយហ្នឹងហើយណាប៉ះហ្នឹងបើឧទាហរណ៍ថាបើបែកបើបែកដូចអ្នកកលៈបៃតាអ្នកកលៈមេដាហ្នឹងមេកលាបៃតាអាយុ120ហើយទ្រុនតរាហើយដល់ពេលឈឺទៅដូចរៀងស្លេកស្លាំងដូចរៀងព្រួយបារម្ភអញ្ចឹងណាហើយប្រពន្ធមើលឃើញប្តីដូចរៀងព្រួយនឹកឃើញថាអូបើប្តីអញស្លាប់ទៅទាំងព្រួយអញ្ចឹងធ្លាក់អបាយភូមិហើយស្គាល់អបាយភូមិណាញាតិញោមទៅនៅរក់ប្រែតទៅដោយសារអារម្មណ៍វិលវល់ជាប់ចម្ពាក់នឹងកូនប្រពន្ធអញ្ចឹងណាបើពីអ្នកហ្នឹងស្រឡាញ់គ្នាណាទៅដល់នៅលើខែប្តីហ្នឹងទៅដល់ប្រាប់ហ្មងខ្សឹបប្រាប់ប្តីថាបងអាបងឯងកុំគិតថាខ្ញុំគ្មានលទ្ធភាពចិញ្ចឹមកូនណាកុំគិតថាបងឯងទៅហើយខ្ញុំពិបាកវេទនាតោកយ៉ាអត់ទេខ្ញុំឆ្លាតខ្ញុំមានការងារហើយបងឯងទៅកុំភ័យមែនបនឲ្យគេស្លាប់មែនបាទស្លាប់ឡើងមែនទេតែដល់ពេលអេកុំអាចសិនទន់ចាប់រឿងឯងបានទៀតណាប្តីនោះស្ដាប់ប្រពន្ធអញ្ចឹងទៅដូចរៀងធូរអញ្ចឹងណាយមណាណែបងឯងកុំគិតថាអីតិចខ្ញុំបងឯងស្លាប់ទៅតិចខ្ញុំទៅរោប្តីថ្មីអត់ទេខ្ញុំអត់ទេខ្ញុំមានចិត្តស្មោះស្ម័គ្រហើយខ្ញុំរក្សាសិលរក្សាធម៌ហ្នឹងណាបងឯងកុំគិតចឹងបងឯងកុំបារម្ភតិចថាខ្ញុំលែងចូលវត្តចូលវាខ្ញុំរែងរក្សាសិលអត់ទេខ្ញុំជាស្ត្រីគេហៅសោតាបត្តនបុគ្គលសម្រាប់ធម៌ជាន់ខ្ពស់ហើយខ្ញុំអត់ចោលទេដល់ពេលប្រពន្ធលើកទឹកចិត្តចឹងប្តីមិនហ្អីធូជាបាត់ហើយលោកប៉ាឥឡូវស្មាចប់រឿងហ្នឹងថាចឹងបាត់ពេលគាត់បានរៀងធូហើយគាត់ក៏ទៅវត្តទៅថ្វាយអង្គមព្រះអង្គថាព្រះអង្គអើយកណាឥឡូវអាយុ120ហើយទរុនតរាមិនសូវបានមកវត្តទេព្រះអង្គអើយឈឺច្រើនណាស់បានព្រះអង្គសម្ដែងទៅសម្ដែងខ្លីហេ
ថាបើឲ្យបើមនាលព្រាមបើវាឈឺអាសັບអសល់ផ្លូវកាយក៏វាឈឺទៅចោះប៉ុន្តែកុំឲ្យឈឺផ្លូវចិត្តសុបាយចិត្តហ្មងអូសុបាយចិត្តថ្វាយគុំលាព្រះអង្គទៅវិញទៅជួបព្រះសារីបុត្រទៅថ្វាធ្លាប់សំដែងម្ដងហើយរឿងហ្នឹងប្រហែលថាជំងឺផ្លូវកាយនេះវាអាចមានឥទ្ធិពលពីអីញោមពីអីផ្លូវចិត្តតែយើងតុកសិចពិបាកចិត្តច្រើនយើងមិនទៅឈឺច្រើនណាឈឺទាំងចិត្តឈឺទាំងអីឈឺទាំងកាយដល់អ្នកខ្លះទៀតឈឺកាយអើយស្ទឹកអើយអញមិនទៅមិនយូរទេអាហ្នឹងឈឺកាយនាំឲ្យឈឺអីនាំឲ្យឈឺចិត្តចឹងវាទៅវិញទៅមកប៉ុន្តែដល់ពេលសុបាយចិត្តដូចក្នុងករណីលោកតាមិញហ្នឹងណាដល់គាត់សុបាយចិត្តធ្វើឲ្យកាយគាត់មិនដែរជាដែរអាហ្នឹងវាទៅវិញទៅមកអញ្ចឹងប៉ុន្តែកុំភ្លេចប្រើថ្នាំហ្មងណាមានញោមម្នាក់នោះអាត្មានៅឃើញជឺសោចកើតជំងឺដូចជាជំងឺថ្លើមហើយគាត់ថាគាត់សូត្រធម៌នមស្ការរាល់ថ្ងៃកូនឲ្យថ្នាំថ្លើមអញចៃលៀបអញថ្វាយគូព្រះហងអាត្មាថាដូចស្រួលទេញោមទៅព្យាបាលកុំពឹងលើសូត្រធម៌ហ្នឹងខ្លាំងពេកដឹងហើយកពុបហ្នឹងញោមឯងអើយសំទោសកពុបអីទេមិញហ្នឹងអត់អីអត់មានខ្សែភ្លើងអីអត់អីបារមីខ្ពស់ដែរញោមអេអ្នកអូទ្រីសនេះចាំបកែចាំហ្នឹងហើយឥឡូវមិនហ្នឹងឯងមានអីទៀតញាតិញោមមានអីទៀតទេបាទញោមចង់សួរថាម៉េចទេអូញោមឲ្យញាតិញោមនៅក្នុង Facebook ស្ដាប់អឺថាហេតុអីបានឲ្យលោកឆាន់តែពេលថ្ងៃត្រង់ហ្នឹងហ្នឹងហើយល្ងាចមិនឲ្យឆាន់ធំថ្ងៃត្រង់តាអឺបើថ្មទៅបែកឡាំងគេសួរគេទៅថាស្រុកហ្នឹងគេហូបព្រឹកច្រើនថ្ងៃរៀងគូសំល្ងាចតិចវិញអាថ្មទៅត្រូវលោកអញ្ចឹងហ្នឹងហើយអឺតាមក្បួនពេទ្យតកណ្ណាយើងឆាន់តែយើងហូបច្រើនវានាំឲ្យកើតអីច្រើនដែរញោមជំងឺច្រើនអាត្មាស្ដាប់ប៉ុស្តិ៍ទូរទស្សន៍ Channel New Asia របស់សិង្ហបុរីគេជជែកសួរច្រើនណាស់ធ្វើម៉េចឲ្យមានសុខភាពល្អមានអាយុវែងចុងក្រោយហោសអាឡម៉ង់គេថាម៉េចអ្នកសួរសំណួរមែនភ្ញៀវឯងគេបើភាសាអង់គ្លេសហៅ host ហ្នឹងអ្នកម្ចាស់កម្មវិធីសួរមើលលោកគ្រូពេទ្យខ្លីមួយម៉ាត់ទេធ្វើម៉េចឲ្យមានអាយុវែងសុខភាពល្អគ្រូពេទ្យឆ្លើយថាកុំស៊ីច្រើនពេកតែមួយម៉ាត់ហ្នឹងឯងមានជំងឺច្រើនអញ្ចឹងឲ្យបានលោកអញ្ចឹងបានលោកគេមកឲ្យឆាន់ច្រើនអឺប៉ែម្យ៉ាងទៅអឺពីដើមលោកឆាន់ល្ងាចលោកដើរបិណ្ឌបាតពេលយប់ហើយទៅញោមស្រីម្នាក់ឃើញលោកបិណ្ឌបាតពេលយប់ស្មាខ្មោចលងស្រែកអូខ្មោចលងតាទេមិនមែនខ្មោចលងណាអាត្មាបិណ្ឌបាតអូចុះម៉ែលោកឯងស្លាប់ពីកម្មមហោបាយហ្នឹងផង
ដល់ទៅពេលវាអញ្ចឹងណាដល់ពេលវាលវលវល់វាក់ធ្វើឲ្យគេពិបាកពេកក៏ព្រះអង្គកំណត់ទៅឆាន់តែពេលថ្ងៃត្រង់នឹងបានហើយតែពេលព្រឹកហើយនឹងពេលថ្ងៃត្រង់នឹងបានហើយប៉ណ្ណឹងឯងអត់មានហេតុអីអេច្បាប់មានច្បាប់កំណត់អញ្ចឹងថាលោកឆាន់បានតែត្រឹមពីព្រឹកដល់ថ្ងៃត្រង់ឯងកាន់ពេលល្ងាចទៅត្រូវទោះហ្នឹងហើយអឺតាមក្បួនបើក្នុងនៃពុទ្ធសាសនាថាប៉ុណ្ណឹងយើងអាចរស់បានហើយក្នុងនៃពេទ្យថាឆាន់អាចច្រើននឹងនាំឲ្យឈឺច្រើនវិញអាហ្នឹងត្រូវទាំងសងខាងចប់តែប៉ុណ្ណេះឯងអេវ៉ាំងហ្នឹងហើយថ្ងៃមិន2 10ទេក្នុងពុទ្ធសាសនាមិនកំណត់2 10ទេក្នុងពុទ្ធសាសនានិយាយពីត្រង់ស្មានាឆាន់បានតែម្ដងហ្នឹងហើយវាអត់មានម៉ោងនាឡិកាហ្នឹងហើយខ្ញុំមានអីទៀតទេបើមានអីទៀតបើអត់ទេប៉ុណ្ណឹងបានហើយណាខ្ញុំណោះឲ្យខ្ញុំសួរថាម៉េចខ្ញុំសួរឲ្យលោកម្ចាស់ណែណែខ្ញុំណែគឺកណាយើងធ្វើបន់ពូនព្រំសាច់ដោយមានជំនឿថាជាការរំដោះនៅកម្មពីវរៈហើយបើតាមជំនឿព្រះពុទ្ធសាសនាថាធ្វើបុណ្យបានបុណ្យធ្វើបាបបានបាបហើយចុះបើយើងធ្វើបុណ្យភ្នំសាច់រំដោះកម្មពីបានអញ្ចឹងតើវាត្រូវក្នុងពុទ្ធសាសនាឬមួយយ៉ាងម៉េចទៅណាយសោអឺបើសំណួរហ្នឹងល្អអាបើអញ្ចឹងឧទាហរណ៍ថាធ្លាប់លួចគេសម្លាប់គេអីចឹងយើងទៅពូនៅរួចទៅអាយរួចទៅអាហ្នឹងវាចេះទេបើឧទាហរណ៍យើងធ្វើពិធីហើយបើយើងគិតឲ្យត្រូវអាហ្នឹងត្រូវឧទាហរណ៍ថាក្នុងនៃការពូនក្នុងសាច់គឺជាការពូនដើម្បីគោរពបូជាដល់ព្រះចូលាមនេះចេតិយនៅក្នុងឋានតាវតាំងកន្លែងតម្កល់ព្រះចង្គោមកែវរបស់ពុទ្ធយើងទៅម្ដងហើយយើងកសាងខ្សាច់ហ្នឹងជានិមិត្តរូបអូយអបថ្វាយង្គមដោយសេចក្តីជ្រះថ្លាមិនបានទៅដល់ឋានតាវតាំងទេអាហ្នឹងយើងបាត់បន់ទេពេលហ្នឹងណាប៉ិនសួរថាបន់ហ្នឹងវាទៅលៀងបាបចាស់យើងឯងយើងគិតមើលវាសមហេតុផលទេវាបើឧទាហរណ៍ថាសំឡោវាប្រៃអញ្ចឹងធ្វើម៉េចដើម្បីឲ្យវាសាបចាក់ទឹកប៉ិនសួរថាអាប្រៃនឹងវារត់ទៅណាទេវានៅតែក្នុងសំឡោហ្នឹងយ៉ាងណាបាបដែលយើងធ្វើហើយវានៅតែបាបប៉ះដែរទេតើប៉ិនបន់ថ្មីហ្នឹងវាបន់ថ្មីទៀតអាហ្នឹងរឿងផ្សេងគ្នាតើអីចឹងតើណាហ្នឹងហើយបើយើងធ្វើពិធីបើយើងយល់ត្រូវយើងបានបន់បើយើងយល់ពិធីហើយស្រាប់តែយល់ខុសអាហ្នឹងយល់ខុសបណ្ដោយអត់ត្រូវទេណាយល់អីចឹងតើហ្នឹងហើយចឹងលោកហៅថាសមាទិដ្ឋិយល់ឲ្យត្រូវហ្នឹងណាបើមិនចឹងឯងយើងគិតតែពីធ្វើអញ្ចេះទៅធ្វើអញ្ចោះទៅដើម្បីឲ្យផុតកម្មផុតពៀយូរយូរទៅគេបោកយើងបានឥឡូវហ្នឹងហើយអញ្ចឹងយើងគិតថាអឺបាបអាហ្នឹងហើយឯងធ្វើម៉េចឯងវាហើយឯងមែនទេញោមណាទៅដេកក្តៅក្រហាយស្ដាយម៉េចទៅហើយហើយប៉ុន្តែអញ្ចឹងយើងប្រឹងធ្វើអីញោមប្រឹងធ្វើអីទាំងធ្វើត្បន់ថ្មីទៅដូចយើងចាក់អីញោមចាក់ទឹកសាបច្រើនទៅក្នុងជីវិតហ្នឹងអាវាមានបាបឲ្យផលឲ្យបាបឲ្យផលប៉ុន្តែអញធ្វើបុណ្យបានច្រើនដែរតោះនេះចឹងតោះនេះហ្នឹងហើយអនុមោទនីហ្នឹងហើយចឹងឥឡូវមកសំនួរទៀតចឹងមកសំនួរទៀតនេះ
ណាខ្ញុំកណាចង់សួរថាសម័យយើងជឿនលឿនអឺដោយព្រះអង្គមាន smartphone អញ្ចឹងហើយមាន Facebook អីអញ្ចឹងហើយចង់អេតខ្ញុំកណាប្រយអញ្ចឹងទៅហើយអឺនឹងជាមិនមែនជាសំណួរសំខាន់ទេគាត់ជាសេចក្តីផ្ដើមក៏ប៉ុន្តែអ្វីដែលកណាចង់សួរថាតើមានប៉ះពាល់ទៅដល់ពុទ្ធសាសនាអត់ព្រោះកាលលោកសោធរបដាថតអឺនៃអបាសអបាសកាបដាអាហ្នឹងក៏ជាឯកសារមួយដែរក៏ប៉ុន្តែអ្វីដែលព្រះអង្គឆេតនៅអនឡាញទីហោប៉ះពាល់ទៅអឺ website ខ្លះដែលអាហភិសអីចឹងទៅតើយ៉ាងម៉េចដែរហ្នឹងព្រះអង្គបាទអរគុណនៅកាន់តែម្ដងចឹងនៅកាន់តែស្មាម្ដងក៏បាទអាត្មាអ្នកកម្មពីអត់ចាំអឺបើឧទាហរណ៍ថាប៊ិចគេយកទៅទៅសេតែងនិពន្ធវាបានសភៅគេមើលប៉ុន្តែបើអ្នកណាមួយខឹងយកទៅចាក់គេជាប់គុកហ្មែនទេយល់មែនជឿហ៎អញ្ចឹងរបស់ក៏អញ្ចឹងដែររបស់ហ្នឹងវាអត់តាន់អក្រក់អត់តាន់ល្អអីប្រមាណទេប៉ុន្តែមនុស្សហ្នឹងមែនទេអ្នកឆ្នៃរបស់ហ្នឹងឲ្យព្រើប៉ុន្តែសួរថាព្រះមានហាមរបស់ហ្នឹងថាព្រើមិនព្រើឯងសម័យនោះមានហើយនៅអត់មានទេប៉ុន្តែព្រះអង្គក៏មានកំណត់ទុកដែរបើថារបស់ហ្នឹងវាមិនគួរដល់សមណៈទេអាហ្នឹងព្រះអង្គក៏ហាមថាមិនឲ្យព្រើទេលោកហៅថាពាក្យថាមហាប្រទេសប៉ុន្តែភាសាហ្នឹងពិបាកស្ដាប់មហាប្រទេសមិនប្រទេសអាមេរិកប្រទេសអាល្លឺម៉ង់នេះទេមានន័យថាអ្វីដែលព្រះអង្គកំណត់ហើយអឺឧបមាដូចជាថាអឺរបស់ស្អីចាំមើលញាតិញោមសាក់គិតមើលអឺនៅស្រុកខ្មែរយើងលោកអឺលោកគេមិនឲ្យទៅថាឆាន់ល្ងាចអញ្ចឹងចាស់ញាតិញោមណាហ្នឹងហើយហើយអញ្ចឹងយើងចង់យកស្អីដែលថាឯងរបស់នឹងមើលទៅអឺមិនអីទេឆាន់បានអីចឹងអាហ្នឹងបើវាមិនវាមើលទៅវាប៉ះពាល់ដល់វិន័យកន្លែងដែលព្រះអង្គហាមហ្នឹងលោកមកឲ្យឆាន់បើទីត្រឡប់មកវិញអឺបើលោកទៅមើលអា website អីមិនល្អអាហ្នឹងទុះរបស់លោកខុសហើយណាប៉ុន្តែឧទាហរណ៍បើយើងយកមកប្រើជាប្រយោជន៍សម្រាប់ផ្សព្វផ្សាយអាត្មាអើតើនិយាយរឿងខ្លួនឯងបន្តិចចាបន្តិចទៀតចប់ហើយញាតិញោមណាដូចស្អោះហើយញាតិញោមហ្មងអូចាំអូថ្លង់ផ្លូវគេហ៎អូគេលេងភ្លេងចឹងបន្តិចទៀតចប់ហើយអឺមនុស្សនៅលើ Facebook ច្រើនណាស់មែនទេហើយធัวភាកច្រើននៅនឹងវិទ្យុហើយក្មេងអត់សូវស្ដាប់ទេវិទ្យុអញ្ចឹងដើម្បីឲ្យមនុស្សស្ដាប់ឲ្យក្មេងស្ដាប់ធัวត្រូវយកធัวទៅដាក់នៅណាទៅដាក់នៅ Facebook ហើយបើដាក់វែងមួយម៉ោងគេស្ដាប់អត់ទេអញ្ចឹងមានតែឆ្នៃធ្វើខ្លៃអញ្ចឹងហើយអញ្ចឹងអឺយើងប្រើរបស់ហ្នឹងយកប៊ិចហ្នឹងមកទៅសេវិញទៅអញ្ចឹងហើយណាយល់ទេយល់ទេអញ្ចឹងហ្នឹងហើយប៉ុន្តែសួរថាមានអីហាមតើព្រះអង្គមានហាមអីថានឹងអត់មានបានហាមពីពួកកាលនឹងអត់មានអញ្ចឹងហើយណាហ្នឹងហើយអនុមោទនា
ហ្នឹងហើយអញ្ចឹងប៉ណ្ណឹងចាស់ណាស់ញាតិញោមណោះបើបានឥឡូវមកសំនួរទៀតចាំសំនួរទៀតចាំមកសំនួរទៀតចឹងមកបែរទៅណោះបែរទៅណោះអឺដូចថាគាត់ធ្វើបន់ច្រើនទៅចេះតរៃពីកូនទៅកូននេះចង់អស់ចង់រៀងអស់សធាដល់ហ៎អូពេតអត់ហ៊ានទៅទេប៉ុន្តែទៅបន់ដាក់តាំងម៉ឺនតាំងម៉ឺនអីចឹងទៅហ្នឹងហើយដល់ហើយអឺចេះអដល់ពេលចាស់ទៅអាចរបៀបគិតនឹងខុសពីយើងនៅក្មេងណាគាត់អាចថាអឺអញដូចមិនសល់អាយុប៉ុន្មានទៀតទេមែនទេញោមណាអញ្ចឹងអញប្រឹងអីហ៎ខំធ្វើបុណ្យឲ្យហើយអញ្ចឹងទៅប៉ុន្តែញោមខ្លះគាត់ក៏អាចនឹងដូចក្នុងករណីមិញគាត់គិតទៅពីសោធរឲ្យអត់លេបថ្នាំឯងអាហ្នឹងខុសហើយអញ្ចឹងក៏ឲ្យញាតញោមបានដោយថាថែរសាកាយផងដើម្បីឲ្យកាយហ្នឹងមានអាយុវែងទៅនឹងបានធ្វើបុណ្យបានច្រើនហ្នឹងហើយបើពេលដែលបើឧទាហរណ៍ថាធម្មតាទេចាស់ចាស់តែពេលកូនចៅជូនលុយទៅភិកច្រើនគាត់មិនអីទេញោមគាត់ទុកលុយសំនឹងធ្វើបុណ្យធ្វើទានទៅពេលខ្លះកូនហ្នឹងម៉ែគាត់តែពីធ្វើបុណ្យចាញ់បោកតលោកអេមែនយូមដងាយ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 អត់គាត់ទៅធ្វើបនជានឹងត្រូវមួយឯងមិនត្រូវទាំងអស់ដោយសារគាត់បានជួបជុំគ្នាទៅគាត់សប្បាយគាត់ភ្លេចអាឈឺនឹងទៅតែពេលមកដល់ផ្ទះគាត់ឈឺវិញហើយដងាយដងាយចឹងទៅធ្វើបន់បើមានលុយធ្វើបន់ធំឲ្យគាត់ទៅហើយដាក់គាត់ទៅពេទ្យផងចឹងហ្នឹងណាដងាយឲ្យយើងបើគាត់មានចិត្តចង់ធ្វើបន់ធ្វើទានដូចថាពេលគាត់ឈឺធ្ងន់អីចឹងទៅយើងអាចនឹងសម្រួលឲ្យគាត់អាចធ្វើទៅប៉ុន្តែយើងនៅតែមើលគាត់ចឹងហ្នឹងណាប៉ុន្តែកុំមួម៉ៅកុំស្ដីបន្ទោសស្ដីថាអីឲ្យគាត់ទៅណាតវ៉ាទៀតដល់ហើយអនុមោទនាអញ្ចឹងចឹងសរុបចុងក្រោយតិចណាញាតិញោមសរុបចុងក្រោយតិចអឺញាតិញោមនៅនេះឈើជីអីនៅនេះញាតិញោមហើយអាគៀនហ្នឹងបោះឈើដែរអូអញ្ចឹងបានគេមានឈើឆ្កាងនៅពីខាងក្រោយហ្នឹងហ៎ពីហ្នឹងហើយអញ្ចឹងយើងមកកន្លែងគេដើម្បីធ្វើបុណ្យអញ្ចឹងឲ្យញាតិញោមទាំងអស់មានពធនៅខ្លួនឲ្យបានច្រើនកុំឲ្យមានធរតាពេលមកស្ដាប់ធរណាញាតិញោមណាឲ្យមានធរពេលចេញពីនឹងទៅផ្ទះទៅសបែង
ទឹកចិត្តល្អញញឹមរស់រាយរាក់ទាក់អត់អោនយោគយល់អរៀនទទួលស្គាល់ការពិតកុំគិតថាស្អីស្អីត្រូវតែបានដូចអញថាថាស្អីស្អីវាកើតវាមានហេតុរបស់វាអញ្ចឹងអើបើវាអញ្ចឹងហើយទទួលទៅហើយកែទៅប្រឹងទៅអញ្ចឹងណាហើយមានឲ្យជៀសវាងពីរឿងពីរមួយកុំឲ្យជាប់ចម្ពាក់ហួងហែងខ្លាំងពេកទីពីរកុំឲ្យទាស់ចិត្តខ្លាំងពេកអាផ្លូវហ្នឹងសិតតែផ្លូវអមផ្លូវធ្លាក់កលុកពីព្រោះតែជាប់ចិត្តវានាំឲ្យទាស់ចិត្តពេលណាព្រាត់ទៅហើយឧទាហរណ៍ថាទាស់ហាឃើញស្អីអ្នកនឹងចេញមកមួម៉ៅស្អីទាស់ស្អីទាស់អាហ្នឹងក៏នាំឲ្យកើតទុកពីណាកើតទុកខ្លួនឯងក្នុងធัวលោកឲ្យជៀសវាងផ្លូវពីរពាក្យពីរមួយអពិជាអោបកសោបនឹងទូមនុស្សមួម៉ៅអត់ចង់ជួបអាហ្នឹងមានន័យថាយើងបដិសេធការពិតទេរឿងជីវិតពេលខ្លះវាបានដូចចិត្តពេលខ្លះអត់បានដូចចិត្តអញ្ចឹងផ្លូវកដាលមួយអញ្ចឹងបានណាអញ្ចឹងដើម្បីដើរផ្លូវកដាលឲ្យមាន2យកទៅប្រើក្នុងជីវិតជាអង្គរៈការពារយើងគឺសតិស្មារតីដឹងខ្លួនរហូតដឹងថាអ៊ូអញមិនចេះឥឡូវហ្នឹងចិត្តអញហ្នឹងឆែកដូចបលិសអញ្ចឹងណាអ៊ូអញខឹងគេអត់អញច្នែនគេអត់អញមួម៉ៅអត់អញតុកសិចអត់បើវាមួម៉ៅបើតុកសិចបើវាច្នែនក៏វាច្នែនអញ្ចឹងទៅដឹងខ្លួនកុំឲ្យថាមានតែខ្មោចក្នុងខ្លួនហើយអួតទៀតអញខំបានតែខំបានអញខ្លាំងប៉ុណ្ណឹងខំអីអញវាមិនដឹងម៉េចទេអញ្ចឹងឲ្យមានស្មារតីហើយនឹងមានបញ្ញាមានសតិនិងសម្បជាញ្ញៈឬក៏សតិនិងបញ្ញាពីរនាក់អង្គរៈពីរនាក់នឹងការពារខ្លួនយើងអត់ឲ្យយើងដើរផ្លូវខុសខ្លាំងបើបើកលឿនខ្លាំងក៏ត្រូវជន់អីញោមជន់ហ្វ្រាំងដែរគេឲ្យ120អ៊ូ130ជន់តិចមកយ៉ាងណាឧទ័យតែចិត្តយើងខឹងស្មារតីអ៊ូខឹងគេបាត់អាហ្នឹងដូចស្មារតីហ្នឹងដូចយើងដូចហ្វ្រាំងជន់អញ្ចឹងហើយបានបញ្ញាមើលអូគួរខឹងវាអត់វានឹងមនុស្សល្មិចអញ្ចឹងបញ្ញាហ្នឹងដូចម៉ាស៊ីនស្កេនអញ្ចឹងទៅអានាលីសហ្នឹងហើយវិភាគមើលអូមិនគួរខឹងទេមនុស្សហ្នឹងតែអញ្ចឹងមនុស្សហ្នឹងអញ្ចឹងអត់ខឹងទៀតទេអញ្ចឹងឲ្យជៀសវាងពី2ជៀសវាងពីអីគេមែនយល់ពី2មែនអភិជានឹងទូមមនុស្សស្រឡាញ់ជាប់ជំពាក់ខ្លាំងហើយនឹងទូមមនុស្សខ្លាំងហើយមានអង្គរៈ2យកទៅប្រើក្នុងខ្លួនយើងប្រចាំថ្ងៃអីគេញោមសតិនឹងបញ្ញាឬក៏តិសតិនឹងសម្បជញ្ញៈអនុមោទនីបាទសុខចម្រើនបាទខ្ញុំសុំតិចដែលគុំគាត់